ជុំវិញមន្ទីរពេទ្យកុមារជាតិคล้ายទៅជាចំណត់ម៉ូតូចា៎រថយន្តនិងតូបលក់ដូរបង្កការកកស្ទះចរាចរណ៍កត្រឹមខែមករាឆ្នាំ2022នៅជុំវិញមន្ទីរពេទ្យកុមារជាតិចិញ្ចើមផ្លូវ3ខ្សែត្រូវបានអាជីវករបង្កើតតូបលក់ដូរនិងចំណតម៉ូតូរថយន្តដោយចំណុចជ្រុងខាងកើតគឺចិញ្ចើមផ្លូវ253ចាប់ពីផ្លូវសហព័ន្ធរុស្ស៊ីមានរថយន្តអតិថិជនក្លឹបហាត់ប្រាណចានិងចាកន្លែងរថយន្តចតបំផ្លាញការ៉ូឡាច្រកចូលខាងកើតមានតូបលក់ដូរជាច្រើននៅចិញ្ចើមផ្លូវតែម្ដងដោយឡែកចំណុចជ្រុងខាងត្បូងមន្ទីរពេទ្យគឺចិញ្ចើមផ្លូវ118មានរថយន្តចតនឹងរោងលក់ដូរទៀតផងចំណុចខាងកើតគឺនៅលើផ្លូវ257ជាកន្លែងចរាចរណ៍បាត់ចុះបាត់ឡើងនៅលើផ្លូវសហព័ន្ធរុស្ស៊ីបង្កការកកស្ទះដោយក្រុមហ៊ុនឯកជនបានយកចិញ្ចើមផ្លូវរបងមន្ទីរពេទ្យអស់ពាក់កណ្ដាលធ្វើជាចំណតម៉ូតូបើតាមការអះអាងរបស់លោកប៊ីកសុខឿនចៅសង្កាត់ទឹកល្អមួយថាក្រុមហ៊ុនឯកជនធ្វើបែបនេះដោយសារតែផ្ដល់ថវិកាជូនមន្ទីរពេទ្យថែទាំនិងជួសជុលរបងមន្ទីរពេទ្យលោកថាបញ្ហាដែលក្រុមហ៊ុនយកចិញ្ចើមផ្លូវ257ធ្វើជាចំណតម៉ូតូបានផ្ដល់ប្រាក់ឧបត្ថម្ភមួយចំនួនក្នុងមួយឆ្នាំតរមន្ទីរពេទ្យកុមារជាតិថែទាំនឹងជួសជុលរបងដោយហេតុផលខាងក្រុមហ៊ុនលើកឡើងពិតមែនក៏ប៉ុន្តែមិនបានបញ្ជាក់ចំនួនទឹកប្រាក់ការធ្វើលិខិតបទកថាគតិយុត្តសំអាងលើអ្វីនោះទេមហាជនរិះគន់ចាបញ្ហាសម្រាប់ធ្នាប់ជុំវិញមន្ទីរពេទ្យកុមារជាតិថាអញ្ញាធរឬក៏ចៅសង្កាត់ខណ្ឌទួលគោកក៏ដូចជាមិនសូវគិតគូរអំពីផលប៉ះពាល់ខណៈដែលការធ្វើដំណើរប្រចាំថ្ងៃមានការកកស្ទះចង្អៀតអាចបង្កជាគ្រោះថ្នាក់ជាយថាហេតុមហាជនក៏បានស្នើទៅកាន់លោកជាពិសេសអភិបាលនៃគណៈអភិបាលខណ្ឌទួលគោករៀបចំសម្ដាប់ធ្នាប់ក្នុងមូលដ្ឋានដែលបានល្អប្រសើរជាពិសេសជុំវិញមន្ទីរពេទ្យកុមារជាតិព្រោះមិនដែលឃើញមានការចុះរៀបចំតតែសោះ